សទ្ធាទី2សិលទី3ចកៈទី4បញ្ញាតែទៅសទ្ធាសទ្ធាបើយើងប្រែឲ្យស្រួលនៃស្ដាប់ទៅទំនុកចិត្តការដែលយើងទុកចិត្តគ្នាណាការទុកចិត្តគ្នាបើន័យថាយើងស្រឡាញ់យើងយកគ្នាជាគូក្រងសម្រាប់ជីវិតហើយយើងត្រូវផ្ដល់តម្លៃឲ្យគ្នាមិនត្រូវរង្គៀសមិនត្រូវសង្ស័យរឿងហ្នឹងមិនមែនតែសម្រាប់ជីវិតគូសកលទេគឺថាចង់និយាយថាការរួមរស់នៅជុំគ្នាហ្នឹងណាញាតិញោមតែយើងមិនសង្ស័យគ្នាយើងមានការទុកចិត្តគ្នាហ្នឹងគឺរស់នៅដោយសេចក្តីសុខសានត្រានមានការរីកចម្រើនស្ថាប័នអង្គការសមាគមវត្តអារាមអីហ្នឹងក៏ដូចគ្នាដែរវល់តែរឿងសង្ស័យគ្នាអត់ទុកចិត្តគ្នាវាអត់រីកចម្រើនទៅមុខទេយ៉ាងណាមិញភរិយាស្វាមីក៏ដូចគ្នាត្រូវមានគេហៅថាសមៈសទ្ធាហ្នឹងគឺទំនុកចិត្តដូចគ្នាណាពេលខ្លះទៅស្វាមីត្រូវទៅខេតណាខេតណីយើងទុកចិត្តដែរហ្នឹងបើយើងទុកចិត្តគ្នាមិនអីណាញោមអីណាហើយភរិយារបស់យើងក៏ទៅផ្សារទៅអីក៏មិនទៅយើងអីទៅជាគិតគូរវៃឆ្ងាយអីបានន័យថាយើងមានទំនុកទុកចិត្តដៃគូរបស់យើងច្បាស់លាស់ហើយអញ្ចឹងគឺថាអឺវាមានសេចក្តីសុខតាមផ្លូវចិត្តហើយបន្តនៅសេចក្តីល្អហ្នឹងក្នុងជីវិតតទៅទៀតណានឹងគឺថាបានសុខបានចម្រើននឹងទី1សទ្ធាណាទី2គឺសិលសិលសិលស្មើគ្នាសិលបានន័យថាម៉េចទៅសិលសិលគឺសេចក្តីល្អណាញោមណាសេចក្តីល្អតាមផ្លូវកាយផ្លូវវិចារផ្លូវចិត្តអីហ្នឹងគឺថាព្រមព្រៀងរស់នៅដោយរីករាយណាដោយស្រឡាញ់មិនមែនប្រើកាយទៅប្រព្រឹត្តអំពើណាដែលមិនគប្បីជួនកាលទៅក៏ណាបរោះជាស្វាមីនោះអាចថាប្រព្រឹត្តអីមិនគប្បីណាក្នុងអំពើអបាយមុខអីលបែងឬក៏ថាសេពគប់ជាមួយនឹងជនពីលអីចឹងទៅគឺបានន័យថាវាបាត់បង់គុណតម្លៃសិលធម៌សម្រាប់ជីវិតរបស់យើងហ្នឹងគឺថាអត់បានសុខបានសប្បាយទេការបែកបាក់គ្នាអីញាតិញោមចេះតែឃើញក្នុងសង្គមមានតែរឿងចឹងដោយពេលខ្លះពាក្យគេថាអីគេញោមទេវតារស់នៅជាមួយនឹងខ្មោចណាចង់និយាយថាដូចខាងស្រីគេល្អប៉ុន្តែខាងប្រុសមិនល្អហ្នឹងគឺទេវតារស់នៅជាមួយនឹងខ្មោចហើយណាហើយពេលខ្លះទេវបុត្ររស់នៅជាមួយនឹងខ្មោចស្រីខាងបរោះល្អស្អាតត្រឹមត្រូវទេប៉ុន្តែខាងស្រីមិនល្អចូលចិត្តលេងលបែងចូលចិត្តអីអីចឹងចាក់កតុយលេខអីចឹងមិននៅចោះសម្រងគ្នាប្រហែលទេញោមកុំបែកបាក់គ្នាទេអញ្ចឹងមានន័យថាល្អទាំងអស់គ្នាខំរស់ស៊ីទទួលទានប្រកបមុខរបរចិញ្ចឹមមេដាបៃតាអីចឹងទៅអញ្ចឹងទៅបង្កើតតកូលក្រុមគ្រួសារអីហ្នឹងគឺល្អប្រពៃមានសិលដូចគ្នាណាហ្នឹងហើយនៅទី2ទី3ហ្នឹងស្អីគេបាញ់ទី3ញោមចកៈចកៈហ្នឹងបានន័យថាការចេះចែករំលែកចែករំលែកឲ្យដូចគ្នាណាញោមពេលខ្លះទៅសាច់ញាតិខាងណាខាងតកោខ្លួនឯងយើងចេះអាចចែករំលែកទៅបានអីចឹងប៉ុន្តែសាច់ញាតិខាងប្រុសអីមកក៏មិនសូវជាចាប់អារម្មណ៍អីអីហ្នឹងដល់ពេលយូរយូរទៅវាអាចថាមិនសប្បាយចិត្តនឹងគ្នាអីចឹងទៅក៏មានការថ្នាក់ថ្នាក់គ្នាអីចឹងអញ្ចឹងការចាក់កៈការចេះចែករំលែកណាធ្វើទានក្តីការជួយជំនួយដោយប្រការណាមួយក្តីឲ្យស្មើគ្នាថ្លឹងថ្លែងទាំងញាតិខាងប្រុសខាងស្រីអីចឹងទៅណាខាងខ្លួនជាបរោះនឹងក៏ត្រូវតែគិតគូរខាងស្ត្រីភរិយាភរិយាក៏ត្រូវគិតគូរខាងសាច់ញាតិខាងណាស្វាមីអីនឹងផងដែរនឹងល្អចំណុចទី3ហើយចំណុចទី4ចុងក្រោយគឺបញ្ញាញាតិញោមណាបញ្ញានេះសំខាន់ណាស់នោះរស់នៅអត់មានបញ្ញាហ្នឹងគឺជីវិតមិនប្រសើរទេអលវកយៈទូសួរព្រះសម្មាសម្ពុទ្ធថាតើការរស់នៅរបៀបណាឈ្មោះថាជាការរស់នៅដកប្រសើររស់នៅដោយរីករាយរស់នៅដោយថ្លៃថ្នូររស់នៅដល់ប្រសើរហ្នឹងគឺរស់នៅដោយបញ្ញាហើយជីវិតស្វាមីភរិយានេះត្រូវការបញ្ញាខ្លាំងណាស់ញាតិញោមគឺថាពាក្យថាបញ្ញាការយល់ដឹងណាយល់ដឹងទុកទរៈគ្នាទៅវិញទៅមកអីយប់ប្រលប់ឈឺថ្កាត់អីអីចឹងទៅជាស្ត្រីគ្នាត្រូវរងទុកស្អីខ្លះហើយស្វាមីត្រូវបំពេញតួនាទីស្អីស្អីខ្លះអីចឹងទៅក្នុងផ្ទះសម្បែងបកលភារៈកិច្ចតួនាទីអីយ៉ាងណាណាកិច្ចការងារសពគ្រប់បែបយ៉ាងអីយើងចេះជួយទុកទរៈគ្នាអីហ្នឹងគឺបានថាបុគ្គលហ្នឹងមានបញ្ញាមិនមែនអាងទៅថាខ្លួនជាបរោះអីចឹងទៅណាប្រើសិទ្ធិអំណាចរបស់ខ្លួននឹងទៅលោកបំពេញឬក៏ថាធ្វើបាបនារីជាស្ត្រីភេទអីហ្នឹងក៏អត់ទេក្នុងសម័យកាលឥឡូវហ្នឹងគឺថាស្មើគ្នា ពាក្យថាស្មើគ្នាហ្នឹងគឺឲ្យតម្លៃណាឲ្យតម្លៃក្នុងនាមជាភរិយាក្នុងនាមជាស្វាមីហ្នឹងគឺថាបុគ្គលហ្នឹងមានបញ្ញាណាមានបញ្ញារស់នៅប្រកបដោយសេចក្តីសុខសេចក្តីចម្រើនណាញាតិញោមសូមអនុមោទនាគ្រូនុគន់ស្រុកមង្គលបរិយព្រះអង្គគ្រូចាតកាវត្តស្រះរាំងព្រះអង្គគ្រូចាតកាវត្តលួងព្រះអង្គគ្រូសែមសុឋានហៅគុណចាស់កំសត់និងគុណចាស់ព្រះអង្គគ្រូហាក់សៀងហៃធម្មសេនាសូមចម្រើនពរចំពោះអាណាព្យាបាលនៃកូនកំឡោះកូនក្រមុំក្នុងពិធីអាវាហៈវិវាហៈមង្គលនិងពុទ្ធបរិស័ទគ្រប់រូបទាំងអស់បងថ្ងៃនេះថ្ងៃ2កើតខែមិញឆ្នាំជូតទស័កពុទ្ធសករាជ2564ត្រូវថ្ងៃទី15ខែមករាឆ្នាំ2021នៅភូមិអីបងនេះភូមិលងថ្ងាន់ហ្នឹងឃុំបាត់ត្រង់ដែរណាស្រុកអង្គរបរិយខេត្តទីមានជ័យទៅណាមួយអង្គ10នាទីឥឡូវទៅពីចុងទៅវិញបើអំពៅទទួលទានពីចុងទៅដល់គល់ផ្អែមផងអញ្ចឹងសង្ឃឹមថាពីខាងចុងសូវផ្អែមចាស់ហើយដល់ទៅដល់គល់ឲ្យផ្អែមទៀតអញ្ចឹងក្នុងធម្មិកថានេះខ្ញុំកណ្ណាអាត្មាហ្នឹងផ្ដើមពីពាក្យថាមូលហេតុអីបានអាចក្លាយទៅជាគូភរិយាស្វាមីក្នុងពុទ្ធសាសនាហ្នឹងមានសម្ដែងថាកត្តាពីរយ៉ាងដែលនាំឲ្យមនុស្សក្លាយជាគូភរិយាស្វាមីនឹងគ្នាពីរយ៉ាងបងទី1ធ្លាប់រួមប្រសពជាភរិយាស្វាមីក្នុងអតីតកាលមូលហេតុចម្បងគឺឧបនិស្ស័យដែលធ្លាប់សន្សំពីព្រោះនោះយើងក្នុងសង្សារវដ្តហ្នឹងគឺតែងជួបប្រសពធ្លាប់ជាគូភរិយាស្វាមីមកពីជាតិមុនមកផងទី2ជួបគ្នាក្នុងបច្ចុប្បន្នអាការជួបក្នុងបច្ចុប្បន្នវាបូកផ្សំនឹងអតីតជាតិទៅធ្វើឲ្យអ្នកទាំងពីរនឹងឃើញគ្នាក៏ជាប់ចិត្តស្រឡាញ់គ្នានឹងកត្តាពីរនឹងដែលធ្វើឲ្យមនុស្សជួបគ្នាហើយប្រែពីមនុស្សធម្មតាទៅជាគូកប់100ឆ្នាំអីចឹងទៅតាមដែលអាយុយើងរស់នៅបានប៉ុណ្ណាយើងជួបគ្នាប៉ុណ្ណឹងហេតុអីបានលើកយ៉ាងដូចនេះពីព្រោះមនុស្សយើងជួបគ្នាមិនសុទ្ធសឹងតែចូលចិត្តគ្នាទេវាអាចមានកម្មពីវរាពីណាពីណីមកជួបទៅអាចមិនតាន់ទាំងបាននិយាយរោគ្នាផងក៏អាចស្អប់គ្នាមានចឹងដែរណាអញ្ចឹងបានមិនមែនជារឿងចៃដន្យទេការដែលជួបគ្នាហើយក្លាយទៅជាគូភរិយាស្វាមីនឹងដោយសារកត្តាពីរយ៉ាងនឹងឯងទី1អតីតជាតិហៅថាអតីតហេតុហេតុក្នុងអតីតកាលទី2ហេតុក្នុងបច្ចុប្បន្នប៉ុន្តែដោយអធ្យាស្រ័យការសន្សំរវាងបុរសនិងស្ត្រីមិនអាចស្មើភាពគ្នាបានទេជាពិសេសរឿងបញ្ញាដោយព្រះអង្គគ្រូធម្មសេនាលើកឡើងមកអញ្ចឹងបើចង់ជួបគ្នាជាតិក្រោយទៀតតើតែមានធម៌4យ៉ាងហ្នឹងហើយក្នុងអត្ថកថាលោកបញ្ជាក់ថាទី4ហ្នឹងមិនអាចស្មើគ្នាបានទេប៉ុន្តែយ៉ាងណាក៏ដោយចុះសូមឲ្យ1ដល់3ហ្នឹងដូចគ្នាសមសទ្ធាសមសីលាសមាចគៈហ្នឹងគឺថាធម៌3ហ្នឹងបញ្ញាហ្នឹងលើខ្វះគ្នាជាធម្មតាទេប៉ុន្តែអាត្មាច្រើនទៅលឺញាតិញោមខាងស្រីទេក៏ថាគុណចាស់កុំថាដល់ជាតិក្រោយទៅជាតិនេះប៉ុណ្ណឹងបានហើយ បដូរឈ្មោះប្តីតែរហូតហ្នឹងប្តីឈ្មោះលបរោះបានតែហៅអាខ្មោចនេះប៉ុន្តែមិនអ្នកស្រុកនេះទេអ្នកនៅនោះគាត់អញ្ចឹងវាមិនអាចនឹងបានសំប្រកបអីអាចយើងគិតមើលតែជាតិនេះនៅតែគាត់បដូរឈ្មោះហើយបដូរឈ្មោះគ្នាហៅទៅហើយតម្រាប់ជាតិក្រោយធ្វើម៉េចនឹងបានជួបគ្នាហ្នឹងជារឿងមួយដែលយើងត្រូវគិតបងប៉ុន្តែបើយើងចង់ជួបទៀតតើតែមានធម៌បដិបត្តិដោយលោកបានលើកឡើងមកនឹងរឿងមួយចំណុចទី2ដែលអាត្មាចង់លើកឡើងចង់ជម្រាបដល់កូនកំឡោះកូនកំមុំថាសេចក្តីស្រឡាញ់នេះមានពីរយ៉ាងបងសេចក្តីស្រឡាញ់នេះមានពីរយ៉ាងទី1ស្រឡាញ់ដោយកាមឆន្ទៈសេចក្តីពេញចិត្តក្នុងកាមគុណទាំង5ដោយសាររូបដោយសារសម្លេងដោយសារក្លិនដោយសាររសហើយនិងដោយសារសម្ផស្សសេចក្តីស្រឡាញ់ទី2គឺស្រឡាញ់ដោយមេត្តាមេត្តាហ្នឹងគឺរាប់អានមើលថែនាងឲ្យបានល្អហ្នឹងហើយអញ្ចឹងសេចក្តីស្រឡាញ់ទាំងពីរនេះលោកឧបមាដូចជាទទួលទានអំពៅសេចក្តីស្រឡាញ់ទី1ការស្រឡាញ់ដោយសេចក្តីត្រេកត្រអាលជាមួយកាមគុណនេះដូចហូបអំពៅពីពីពីគល់ទៅរកចុងណាពីគល់ទៅរកចុងផ្អែមផ្អែមអូសពបែបយ៉ាងដបងដបងហ្នឹងគឺថាផ្អែមស្រឡាញ់ផ្អែមស្រឡាញ់លោកលឿនណាស់ដបងដបងយូរយូរទៅដល់ចុងអំពៅហូបពីគល់ទៅដល់ចុងមិនវិញខ្ញុំសាបល្វេះបងស្រុកអាត្មាថាសាបល្វេះប៉ុន្តែស្រុកនេះមិនដឹងថាម៉េចប៉ុន្តែស្រុកអាត្មាថាសាបល្វេះមានន័យវាអស់រសជាតិបើសាបល្វេះហ្នឹងមកវាអស់រសជាតិនៅខាងក្រុមប្រឹក្សាភាសាជាតិហ្នឹងចាំយកទៅបំភ្លឺផងសាបល្វេះហ្នឹងស្អីគេណាចឹង គាត់សិនចឹងល្វេះ ល្វេះលោកជាងវោស្អែល្វេះលោកជាងវោលវោស្អែល្វេះសល្វេះហ្នឹងសេសិនទៅហ្នឹងហើយណាចឹងការស្រឡាញ់ទី1ហ្នឹងចឹងញាតិញោមស្រឡាញ់ដោយសេចក្តីត្រេកត្រអាលរីករាយហើយជាទូទៅគឺអញ្ចឹងចឹងបានចង់ជម្រាបថាបើស្រឡាញ់តើយើងជ្រើសរើសសេចក្តីស្រឡាញ់របៀបម៉េចសេចក្តីស្រឡាញ់ទី1ហ្នឹងដូចមានរឿងនិទានជាច្រើនដូចករណីការឲ្យថ្មីថ្មីទៅលេងកំពង់សោមហើយក៏មេឃសតុំទៅប្រពន្ធសួរថាបងហេតុអីក៏មេឃសតុំម្លេះថ្ងៃនេះអោអូនហើយមេឃនឹងវាចាញ់សម្រាប់អូនឯងហ្នឹងណាកូនមួយឆ្នាំកន្លងផុតទៅកាត់បានកូនមួយព្រោះបានកូនមួយលឺតពីគេដែរណាបានកូនមួយទៅម្ដងទៀតប្រពន្ធហ្នឹងចង់សាកចិត្តប្តីចៃដន្យមេឃហ្នឹងវាសតុំចឹងទៀតបងថ្ងៃនេះហេតុអីក៏មេឃសតុំម្ល៉េះភ្លើទេកូនមួយនៅមិនដឹងខ្យល់ទៀតគ្រាន់តែពាក្យដំបងឆ្នាំមុនសោះភ្លេចអស់អាលីងឆ្នាំនេះបដូរពាក្យម្ដងណាតែភ្លើទេកូនមួយនៅមិនដឹងខ្យល់ពេកមិនដឹងខ្យល់ទៀតមេឃវារោភ្លៀងមេឃវារោភ្លៀងនឹងសេចក្តីស្រឡាញ់ទី1ហ្នឹងដូចទទួលទានអំពៅពីគល់100ចឹងសេចក្តីស្រឡាញ់ទី2គឺស្រឡាញ់ដោយមេត្តាការរាប់អានដោយស្មើមុខស្មើមាត់ចាត់ទុកភរិយាជាស្ត្រីដែលខ្លួនឯងចាំបាច់ត្រូវមើលថែរក្សាការពារសពបែបយ៉ាងហ្នឹងគឺថាយូរយូរទៅក៏អាចនឹងរស់នៅជាមួយគ្នាបានរហូតដល់ចាស់ព្រឹត្តចាស់ព្រេងហ្នឹងហើយលោកឧបមាដូចជាទទួលទានអំពៅពីចុងទៅរកគល់វិញមានន័យថាពីចុងទៅធម្មតាធម្មតាយូរយូរទៅក៏ ស្រឡាញ់គ្នាកាន់តែខ្លាំងទៅខ្លាំងទៅនឹងដោយសារអីដោយសារមានធម៌មានការយល់ដឹងនៅក្នុងខ្លឹមសារនៃជីវិតហើយអាចរួមរស់ជាមួយគ្នារហូតដល់ចាស់ប្រចាស់ព្រេងអញ្ចឹងរវាងសេចក្តីស្រឡាញ់ទាំងពីរហ្នឹងយកមួយណាយកសេចក្តីស្រឡាញ់ទី1ឬយកទី2យកទី2ត្រូវឲ្យបន្ទុ100ហ្នឹងហើយគឺថាស្រឡាញ់ដោយមេត្តាការរាប់អានឲ្យស្មើមុខស្មើមាត់នឹងចំណុចទី2ដែលអាត្មាចង់លើកឡើងចំណុចទី3អាត្មាចង់រៀបរាប់អំពីការរស់នៅនេះដែលពាក្យថាជីវិតពិតជាត្រូវការធម៌អញ្ចឹងជីវិតនឹងជីវិតបែបណាក៏ដោយជីវិតបែបអ្នកបួសជីវិតបែបកុហកជីវិតបែបនៅលីវជីវិតបែបនៅមានគ្រួសារហ្នឹងគឺពិតជាត្រូវការធម៌គ្រប់ជីវិតមនុស្សយើងហ្នឹងគឺថាចាំបាច់ត្រូវការធម៌ទាំងអស់ហេតុអីបានជាចាំបាច់ត្រូវការធម៌ពីព្រោះមនុស្សយើងកាលណាបើអត់មានគុណធម៌ក្នុងជីវិតហើយគឺក្តៅក្រហាយក្តៅក្រហាយផ្ទះអន្ទែងផ្ទះសាសពបែបយ៉ាងទាំងអស់ដោយអំណាចកិលេសដែលមកបៀតបៀនហ្នឹងក្នុងពិធីនេះអាត្មាចង់លើកអំពីធម៌3កូនចាស់លើកពី4អាត្មាលើកពី3ឲ្យរៀងខ្លីបន្តិច3ហ្នឹងលោកឲ្យឈ្មោះថាត្រៃកោតធម៌ត្រៃកោតធម៌ត្រៃហ្នឹងគឺ3ហើយកោតដាក់កោតដាក់ប្រែថាកំពូលមានន័យកំពូលធម៌3យើងយកធម៌3ហ្នឹងមកទុកដាក់ក្នុងចិត្តអ្នកមានគូភរិយាស្វាមីហ្នឹងគឺថាត្រូវមានធម៌3ហ្នឹងទី1សច្ចៈសច្ចៈចាំហ្នឹងបើចាំសច្ចៈហ្នឹងប្រើឲ្យងាយស្ដាប់ស្មោះត្រង់ស្មោះត្រង់បើសិនជាយើងស្គាល់ចិត្តស្គាល់ថ្លើមគ្នាហើយមិនសូវបារម្ភសូវព្រួយទេបងដោយសារភាពស្មោះត្រង់ហ្នឹងបញ្ជាក់ទោះថាទៅខេត្តឬទៅណាមកណាក៏ធម្មតារហូតដល់ទៅវត្តទៀតក៏មិនអីដែរពីព្រោះអស់លោកខ្លះប្រពន្ធទៅវត្តហ្នឹងក៏ច្រឡំប្រច័នមួយលោកក៏មានដែរប៉ុន្តែអ្នកស្រុកយើងនេះទេអ្នកនៅនោះបងចឹងបានលោកតាឆឹងកានគាត់មានប្រសាសន៍ថាដូចឃ្លាមួយថានៅក្មេងថាទោះអញក្រមុំចាស់ជំនុំថាទោះឯងមេម៉ាយទៅវត្តក្រែងមាត់គេចំណាយថាមាននិស័យនឹងលោកសង្ឃនេះពាក្យហ្នឹងអញ្ចឹងបានថាដល់ទៅយើងច្បាស់លាស់ជាមួយគ្នាហើយគឺថាសប្បាយចិត្តនឹងអ្វីដែលប្តីទៅបំពេញការងារប្រពន្ធទៅបំពេញបុណ្យពេញទានមានសទ្ធាស្មើគ្នាហើយគឺអត់បារម្ភថានឹងយ៉ាងម៉េចយ៉ាងម៉េចទៅទេដោយសារវាច្បាស់ដូចគ្នាហ្នឹងហើយពីព្រោះតែកាលណាសទ្ធាមិនស្មើគ្នាហើយបញ្ហាច្រើនក្នុងគ្រួសារប្រពន្ធទៅវត្តមកវិញជូនបុណ្យប្តីប៉ាអើយអូនទៅវត្តព្រឹកមិញរាប់បាតជូនបុណ្យលោកប្តីផងសូមអនុមោទនាស្រាយបាសអាវ៉ាមកយកករងដាក់បុណ្យម៉ាក់ឯងមកពីវត្តមិនមែនអ្នកស្រុកនេះទេបងណាបងអ្នកនៅនោះអញ្ចឹងគឺថាមកពីអីមកពីសទ្ធានឹងអត់ស្មើគ្នាបានជាចេះតែមានពាក្យឌឺដងបច្ចាចបច្ចាអីសពគ្រប់ប្រការហ្នឹងហើយនឹងអញ្ចឹងសច្ចៈនឹងសេចក្តីស្មោះត្រង់ហ្នឹងគឺថាត្រូវតែមានសម្រាប់ទាំងខាងប្រុសទាំងខាងស្រីហ្នឹងហើយទី1បងទី2ខន្តីខន្តីហ្នឹងប្រើជាភាសាខ្មែរមកថាសេចក្តីអត់ធន់ណាសេចក្តីអត់ធន់ហ្នឹងអញ្ចឹងសេចក្តីអត់ធន់គឺតែកាលណាយើងរស់នៅជាមួយគ្នាទៅរឿងគឺច្រើនណាស់ក្នុងជីវិតរបស់យើងលោករឿងរបស់លោកប្រសក់រឿងរបស់ប្រសក់នឹងវាមានដូចតែគ្នានឹងដែលយើងតែងហ្នឹងទុកលោកផ្សេងទុកប្រសក់ផ្សេងប៉ុន្តែទុកដូចតែគ្នាទេញោមខ្លះ ទៅថ្វាយអង្គមលោកគុណចៅអើយជួយកណាផងកណាទុកធំណាលំបាកណាស់អីណាលោកមិនតាន់គង់អីស្រួលបួលផងលោកឆ្លើយមកវិញញោមអើយអាត្មាទុកច្រើនជាងញោមទៀតទុកអីគេគុណអូជពាក់គេច្រើនណាស់ជុំថ្លៃស៊ីម៉ងផងដែកផងអីផងអាហ្នឹងវាចង់និយាយថាប្រសក់ទុកបែបប្រសក់លោកទុកបែបលោកអញ្ចឹងយើងដោះស្រាយតាមដែលយើងអាចដោះស្រាយនឹងទៅហើយអាចថាប្រសង់ក៏លោកជួយដោះស្រាយតាមធัวតាមវិន័យនិយាយបំភ្លឺឲ្យយើងមានចិត្តជ្រះថ្លារីករាយដោយថាយើងទូលដុំថ្មនៅលើក្បាលឡើងភ្នំអីចឹងហើយយើងចេះតែស្រែកធ្ងន់ណាស់ធ្ងន់ណាស់ហើយយើងវាអត់ព្រមដាក់ធុរៈអញ្ចឹងវាចេះតែធ្ងន់ទៅហើយបើធ្ងន់ណាស់យើងដាក់ចុះខ្លះមកវាអាចធូរមកវិញដែរអញ្ចឹងព្រះធម៌ហ្នឹងមានគុណតម្លៃណាស់បងអញ្ចឹងជីវិតក៏ត្រូវមានអំណត់មានសេចក្តីអត់ធន់សេចក្តីអត់ធន់ហ្នឹងមានពីរយ៉ាងបងអត់ធន់ក្នុងរឿងដែលគួរអត់ធន់ទី2អត់ធន់ក្នុងរឿងដែលមិនគួរអត់ធន់បងពីរយ៉ាងហ្នឹងណាបងអត់ធន់ក្នុងរឿងដែលគួរអត់ធន់ឧបមាថាយើងវាខុសហើយគេស្ដីបន្ទោសគេអីចឹងទៅអាហ្នឹងយើងអាចនិយាយបានថាទៅតែអត់ធន់ហើយពីព្រោះយើងខុសមែនប៉ុន្តែរឿងខ្លះគេដាក់ប្រាវប្រាវប្រាវមកយើងអត់ខុសអីសោះប៉ុន្តែកលៈទេសៈខ្លះយើងក៏គួរតែអត់ធន់ដែរហើយអាការដែលអត់ធន់ទី2នេះបើយើងអត់ធន់បានដូចយើងគ្រុនហើយលេបថ្នាំប៉ារ៉ាសេតាមុលលទ្ធផលនៃការលេបថ្នាំដំបូងល្វីងមានន័យថាលំបាកត្រង់ណាស់ថ្នាំបាត់គ្រុនល្វីងប៉ុន្តែលទ្ធផលនៃការលេបបន្តមកទៀតតិចខ្លួនបាត់គ្រុនអញ្ចឹងមានន័យថាបើយើងអត់ធន់បានគឺល្អតែម្ដងបងអត់ល្អដោយលោកគ្រូអគ្គបណ្ឌិតគាត់ថាពេលខ្លះយើងអត់ចេះអត់ធន់មួយផ្លេតហ្នឹងរហូតឈានដល់ហ៊ានធ្វើអំពើឃាតកម្មសម្រាប់មនុស្សអីចឹងទៅប៉ុន្តែទៅចេះអត់ធន់នៅក្នុងគុក10 20ឆ្នាំអីក៏មានអញ្ចឹងបានថាជីវិតហ្នឹងចាំបាច់ណាស់ឲ្យមានខន្តីសេចក្តីអត់ធន់ហើយខន្តីហ្នឹងទៅជាបារមីទៅទៀតហ្នឹងទី2បងទី3កតញ្ញូពេលថាកតញ្ញូជាទូទៅយើងច្រើនប្រើជាមួយម្ដាយនិងកូនកូនមួយម្ដាយប៉ុន្តែមែនទែនភិរិយាស្វាមីក៏មានគុណលើគ្នាដែរពាក្យគុណហ្នឹងកោសអូដណមិនគុណលេខហើយក៏មិនគុណដំបងដែរប្រែមកថាសេចក្តីល្អប្រកបអញ្ចឹងប៉ះពាល់សមាជិកក្រុមឧស្សាហជាតិនៅក្បែរនឹងទៀតអញ្ចឹងគុណៈក្នុងទីនេះប្រែថាសេចក្តីល្អបងអញ្ចឹងប្តីស្វាមីក៏មានសេចក្តីល្អជាមួយភរិយាភរិយាក៏មានសេចក្តីល្អជាមួយស្វាមីអញ្ចឹងប្រពន្ធប្តីហ្នឹងគឺមានគុណទៅវិញទៅមកដូចគ្នាអញ្ចឹងយើងត្រូវដឹងគុណគ្នាទៅចេះជួយគ្នាទៅកុំមើលបំណាំគ្នាអាការដែលមើលបំណាំគ្នានឹងមានរឿងច្រើនណាស់បងនឹងមើលបំណាំគ្នាហើយដូចថាមានការប្រចាំគ្នាដូចរឿងបានដូចលើសម៉ោងហើយបងសូម2 3នាទីទៀតដូចរឿងមួយញាតិញោមអាការមើលបំណាំគ្នានឹងគ្រោះថ្នាក់គ្រោះថ្នាក់ហើយមានការខាតបង់ច្រើនមានគូភរិយាមួយគូនឹងគាត់រៀបការឲ្យថ្មីថ្មីគាត់សល់លុយសល់កាក់គាត់មិនទៅទិញគ្រឿងសង្ហារឹមគ្រឿងប្រើប្រាស់គ្រឿងតុបតែងក្នុងផ្ទះហ្នឹងរបស់ល្អល្អជើងពៀនជើងប៉ាន់ស្អីស្អីនឹងសពបែបយ៉ាងដាក់ក្នុងទូក្នុងអីលើស្អាតហើយសល់លុយខ្លះក៏ទិញនំប៉ាវមកទិញនំប៉ាវមកនំប៉ាវទិញមកដល់តែ3ចែកគ្នាម្នាក់មួយមកអស់សល់មួយសល់នំប៉ាវមួយក៏ណែភ្នល់គ្នាថាបើសិនជាអ្នកណាឈ្នះបាននំប៉ាវនឹងបាននំនឹងដាក់នំប៉ាវនៅកណ្ដាលប្រពន្ធនៅម្ខាងប្តីនៅម្ខាងហើយធ្វើកិច្ចសន្យាថាយើងអត់និយាយ អត់លឺមាត់អ្នកណានិយាយមុនអ្នកនឹងចាញ់អ្នកណាលឺមាត់មុននឹងចាញ់ដាក់នំប៉ាវចំកដាលហើយ1 2 3ហឹបស្ងាត់ឈឹងបងពុនក៏មើលនំប៉ាវហ្នឹងប្តីក៏មើលនំប៉ាវហ្នឹងហើយចាំមើលតែហ៊ានមាត់ដឹងតែចាញ់ហើយមកសន្ទុះក្រោយមកចោលលីករងមកឃើញទ្វារផ្ទះចង្ហទ្វារផ្ទះលបងក្រៅនេះចង្ហក៏រុញចូលមកដល់ក្នុងផ្ទះទ្វារនៅផ្ទះហ្នឹងចង្ហទៀតរុញថែមទៅឃើញប្តីប្រពន្ធអង្គុយសលឹងនំប៉ាវភ្ញាក់ព្រឺទេអីមិនចាស់ចាស់ផ្ទះអត់មាត់អត់កទាំងចោលមកដល់ផ្ទះហើយងាត់ជ្រាបញោមញោមចង់ស្ដាប់ទៀតទេរួចទៅឆ្ងល់ចៅនឹងឆ្ងល់ទីម្ចាស់ផ្ទះចម្លែកម៉េះឯងមកដល់ផ្ទះឲ្យអត់មាត់អត់កងាត់អីឈឹងអង្គុយមើលតែនំប៉ាវតាមពិតប្តីប្រពន្ធវាពងភ្និលគ្នានោះម្នាក់ម្នាក់ខ្លាចចាញ់រៀងខ្លួនអត់ហ៊ានមាត់ទេរួចទៅចៅគេថាបើអត់មាត់អញ្ចឹងឯងចាប់ដើមប្រមូលហ่ะប្រមូលគ្រឿងក្រៅអីសពគ្រប់ដែលនៅក្នុងទូនឹងដាក់ការ៉ុងពេញមកការ៉ុងបងប៉ុន្តែប្រុងចេញមកវិញនៅឃើញស្ដាយប៉ុនគេស្អាតដែរច្បិចថ្ពិលបន្តិចសិនញោមហ្នឹងហើយចៅហ្នឹងឆ្លៀតឱកាសយើងទៀតបងដល់នេះច្បិចថ្ពិលឆាច់ដល់ចឹងទៅប្តីអត់មាត់ប្រពន្ធត្រង់អត់បានបងនឹកក្នុងចិត្តតែប្តីអញដល់ប៉ុណ្ណឹងវាដូចជាពេកដល់ថ្នាក់ចោលត្បិចច្បិចពលនៅមុខហើយមិនមាត់អង្គទៀតដល់ពេលចឹងទៅប្រពន្ធក៏ស្រែកវាស់មកប្តីទៅអឺអញឈ្នះហើយដល់ប្រពន្ធស្រែកប្តីទៅអឺអញឈ្នះអត់ខ្វល់អារឿងបាត់ស្អីស្អីទេខ្វល់អារឿងអញឈ្នះនំប៉ាវហ្នឹងបាននំប៉ាវអញ្ចឹងបានថារឿងហ្នឹងជាតលហេកមួយជាជ្រុងមួយដើម្បីឲ្យកូនកន្លោះកូនក្រមុំពិចារណាថារឿងប្រពន្ធណានេះយើងអត់គិតយើងមកខ្វល់អារឿងទូចតាចអញ្ចឹងការដែលយើងយកចិត្តជាមួយនឹងរឿងកំប៉ិតកំប៉ុកទូចតាចហ្នឹងវាធ្វើឲ្យយើងខាត់បងរឿងធំអញ្ចឹងការរស់នៅប្រចាំថ្ងៃហ្នឹងក៏យើងមានរឿងច្រើនណាស់វាមានរឿងល្អមានរឿងមិនល្អអញ្ចឹងយើងធ្វើម៉េចកុំមើលបំណាំគ្នាហើយយើងប្រឹងប្រែងទាំងអស់គ្នាទៅគឺថាធ្វើឲ្យជីវិតរបស់យើងមានសុភមង្គលហើយនឹងនេះខ្ញុំកណាចូលរួមជាធម្មិកថាខ្លីតែប៉ុណ្្នឹងទេហ្នឹងហើយគឺថាត្រៃ